Hello, សួស្តីអ្នកទាំងគ្នាចាំជួបគ្នាទៀតហើយ Welcome to the Arda Channel. អូខេថ្ងៃនេះគឺអត់មកមានអាប់ទេថ្ងៃនេះគឺនេះញ៉ាំមីការីកូននំពី challenge អូខេអូខេ let's go ចាក់ទឹកចូលញ៉ាំOh my god. Oh. លើទីមួយខ្ញុំញ៉ាំមីកោមីការ៉េខ្ញុំពីឥឡូវយើងថាខ្ញុំញ៉ាំបានសម្រាប់ជាហិលដល់កម្រិតណាពួកខ្ញុំអត់ញ៉ាំទេឃើញតែគេញ៉ាំសង្ស័យខ្ញុំហើយជួបប៉ះអើយគាត់ទៅធំក្រិននឹងឈួរសាហាវអ្នកនរគ្នាតែមុនថតនេះគឺខ្ញុំក៏ត្រៀមចាតែត្រៀមនឹងមិនមែនត្រៀមស្អីដែរសំខាន់ទេណាអូខេចារបស់ដែលខ្ញុំត្រៀមខ្ញុំនឹងបង្ហាញអ្នកនរគ្នាមើលអូខេទឹក2ដបទឹកដោះកោជូរមួយចាដើម្បីលក្ខណៈថាត្រៀមពេលដែរហើយអ្នកដែលញ៉ាំប្រហែលជាគាត់ដឹងតែខ្ញុំមកដល់ញ៉ាំឥឡូវយើងផ្លក់អីមកចាននេះដឹងទៅចូលប៉ែចូលនេះពីអត់ការហើយចោលស្ដាយត្រូវញ៉ាំទៀតមីនឹងហើយពេញតែវាឆ្ងាញ់អូខេឥឡូវយើងមកឆាឡែនញ៉ាំអីអស់ប៉ុន្តែលើពេលខ្ញុំញ៉ាំអស់ហើយខ្ញុំថតវីដេអូនេះចប់ក៏ដល់ពេលខ្ញុំត្រូវទៅជួបប៉ែហោសាហេអូវេរីស្ប៉ៃស៊ីចង់ចេញផ្សែងតាមតិចអូវារីអូឡូវារីស្បៃស៊ីងប់អ្នកអស់គ្នាមើលគាត់ទៅញុំញ៉ាំតែពីម៉ាត់មកមាត់ក៏ហុំជឿលឹកក្រែមទៀតអស់ម៉ែអូយស្អាតណាស់អូក្តៅអូច្រាំក្តៅក្តៅហើយហើយហើយអូបងចាហាអ
Oh, it's like nên là ông nhưng mà bị nhớ về nhà má nhà mình cũng chụp cho chụp cứ hơi mồm cái nhầm là hôi đã đắng nó ra mà chụp hơi mồm thì sẽ bảo ôi thì sẽ bảo ôi mòn có nhôm chập đám hàm hả. Hãy chọn cho cô ở đây. Hãy chọn cho cô ở đây. Ôi nè nó. Ôi hả lòng hãy chọn này ở đây. Chúc nhà mày. Tớ lấy hộ chứ. Hãy muốn em bạch lực cái mà lòng hào mà đâm thang cái kiện xóa ở đây nè. Oh my god. Ok, well, nâng ngay kê là nâng tỏa đi xong bằng chọc video nhằm mì hờ trong ní. Chà, chẳng xong làm nhà qua tui cho video nhóm cũng hãy chạy like, share, subscribe. Tỏa đi hãy chạy cực cần đăng hơn ní. Hãy chạy cực cần đăng hơn mình đẹp hơn ní. Ok, xong nhà tỏa đi. Bye bye.